តែអ្នកគ្រូក៏សពថ្ងៃបើសិនជាអ្នកគ្រូប្រើចង់ឲ្យអំពូលអ្នកគ្រូមួយភ្លឺតែអ្នកគ្រូត្រូវប្រើឲ្យខ្លាំងចាអញ្ចឹងដើម្បីឲ្យអំពូលមួយភ្លឺខ្ញុំត្រូវការប្រើអំពូលខ្សែចម្លងអាចប្រើដង្កៀបហើយនឹងប្រភពចរន្តប្រភពចរន្តអាចមានចរន្តអគ្គិសនីអាចមានថ្មពិលឬក៏អាគុយចាអញ្ចឹងប៉ុន្តែថ្ងៃនេះខ្ញុំចង់យកពិសោធន៍មួយមកបង្ហាញអ្នកគ្រូអ្នកខ្ញុំចង់ឲ្យចរន្តកើតឡើងពីក្រូចឆ្មាវិញចាអញ្ចឹងក្នុងដំណើរការពិសោធន៍នោះលោកគ្រូត្រូវការប្រើប្រាស់សម្ភារៈអីខ្លះដែរសម្ភារៈដែលយើងត្រូវប្រើប្រាស់នោះទី1គឺមានក្រូចឆ្មាហើយនិងលោហៈ2ខុសគ្នាចាលោហៈដែលខ្ញុំយកមកប្រើនោះគឺតុងដៃហើយនិងដែកដែកនោះខ្ញុំយកដែកគោលចាណាហើយនៅក្នុងនោះមានអាកូនលង្កៀតតូចៗហើយនឹងខ្សែចម្លងហើយនឹងកាវ៉ាឡូម៉ែតចាសម្រាប់បោះកែលោធ្វើទៅអ្នកគ្រូមិនជឿថាមានចរន្តកើតឡើងពីក្រូចឆ្មាចាហើយអញ្ចឹងអ្នកគ្រូចាប់ដំណើរការពិសោធន៍តែម្ដងដំបូងយើងយកក្រូចឆ្មាហ្នឹងមកមុនវាឲ្យវាទន់ឲ្យមានទឹកនៅក្នុងហ្នឹងចាហើយយើងយកដែកគោលហ្នឹងមកចាក់លើផ្លែក្រូចឆ្មាហ្នឹងហើយនឹងតុងដែងតុងដែងយើងកាត់វាមកបាទយើងកាត់វាខ្លីខ្លីល្មមទៅតែសារស្លឹកតុងដែងហ្នឹងវាស្ដើងពេកបាទអញ្ចឹងអ្នកគ្រូបត់បត់វាអញ្ចឹងឲ្យវាមានកម្ដាស់បន្តិចហើយយើងយកខ្សែចម្លងខ្លីខ្លីបានហើយយើងយកវាមកកោសអាកាត់វាមកល្មមហើយយើងកោសយកចុងសងខាងហ្នឹងចេញនៅអ៊ីសូឡង់ចេញចាហើយយើងចងទៅនឹងតុងដៃម្ខាងហើយម្ខាងទៀតចងទៅនឹងដៃគោលចាហើយយើងចាក់ទៅលើផ្លែក្រូចឆ្មាហ្នឹងម្ខាងមួយចាអញ្ចឹងនៅកន្លែងហ្នឹងអ្នកគ្រូជួយលុញក្រូចឆ្មាមួយចាអានេះខ្ញុំចាត់សក់អ៊ីសូឡង់ចេញនេះបានហើយលោកគ្រូខ្ញុំគាត់ឆ្មារបស់យើងឡើងតុនហ្នឹងហ្នឹងហើយចាំតែគ្រូអាចចាក់ដែកគោលគ្រូយកចុងកដៃហ្នឹងចាក់ទៅលើផ្លែក្រូចឆ្មាហ្នឹងប្រហែលជា2សង់ទីម៉ែត្រទៅ2សង់ទីម៉ែត្រចាក់ទៅក្បែរក្បាលវាម្ខាងម្នាក់ទៅចាចាក់ជើងតិចហ្នឹងម្ខាងទៀតគ្រូកាលោដោតអានេះវាអត់ចូលចាក់នេះតិចអញ្ចឹងអ្នកគ្រូចាប់ដើមវោះផ្លែក្រូចឆ្មាហ្នឹងថាតើវាមានចរន្តអគ្គិសនីកើតឡើងឬមួយយ៉ាងណាចា៎ប៉ុន្តែអ្នកគ្រូវោះយកខាងខ្មៅនេះដាក់ទៅខាងដែកគោលហើយខាងក្រហមដាក់ទៅទុំដៃចា៎
អូនៅពេលដែលខ្ញុំពោះទៅខ្ញុំឃើញកាវ៉ាន់ម៉ែតរបស់យើងគឺចង្អុលតម្លៃលេខប្រហែលជា08 វ៉ុលចាបាទអញ្ចឹងអ្នកគ្រូអាចសាកមើលអំពូលនេះតើវាអាចភ្លឺដែរអត់ឬមួយយ៉ាងណាផ្លែក្លូចឆ្មាហ្នឹងត្រាប់ផ្លែក្លូចឆ្មាមួយអត់ភ្លឺទេចាអញ្ចឹងខ្ញុំសង្កេតឃើញថាភ្ជាប់តែមួយហ្នឹងគឺអត់ភ្លឺទេបាទអញ្ចឹងហើយបើអ្នកគ្រូចង់ឲ្យអំពូលហ្នឹងភ្លឺតើអ្នកគ្រូបង្កើតក្លូចឆ្មាហ្នឹងឲ្យបានច្រើនហើយតជាសេរីអញ្ចឹងហើយបានខ្ញុំយកខ្សែចម្លងហ្នឹងមកប្រើចាមកខ្សែចម្លងហ្នឹងយើងតពីផ្លែក្លូចឆ្មាមួយខាងពីតុងដៃទៅផ្លែក្លូចឆ្មាខ្សែនេះទៅដៃគោលចាហើយមួយខាងទៀតតុងដៃនេះតទៅដៃគោលផ្លែក្លូចឆ្មាមួយទៀតអញ្ចឹងអ្នកគ្រូអាចធ្វើបែបហ្នឹងតជាសេរីបានច្រើនទៅ5 6ក្លូចឆ្មាទៅប្រហែលជាអំពូលហ្នឹងអាចភ្លឺដែរចាបាទអញ្ចឹងអ្នកគ្រូជួយធ្វើហ្នឹងបាទលុញហើយបងតំទៀតតំនេះចាឥឡូវខ្ញុំតបាន7ផ្លែក្រូចឆ្មាអញ្ចឹងខ្ញុំគិតថា7ចាអញ្ចឹងអ្នកគ្រូអាចបោះពីចុងមួយខាងនេះមកមួយខាងនេះវិញតើបានអនុម័តហ្នឹងហើយចាបានអនុម័តទៀតវាអូឡើងច្រើនអញ្ចឹងវាឡើងមកកម្មទៀតអើអូអញ្ចឹងកាលបានអនុម័តរបស់យើងឡើងវល់កាន់តែខ្លាំងជាងមុនចាតម្លៃរបស់វាគឺធំជាងមុនអញ្ចឹងអ្នកគ្រូអាចដាក់អំពូលនេះសាកមើលចាអាចភ្លឺឃើញចាអញ្ចឹងខ្ញុំឃើញអំពូលរបស់យើងភ្លឺបើសិនមកយើងតផ្លែក្រូចឆ្មាច្រើនដូចនេះបើយើងតអាចច្រើនទៀតភ្លឺឃើញចាចាមើលឃើញភ្លឺអញ្ចឹងកន្លែងហ្នឹងបញ្ជាក់ថាផ្លែក្រូចឆ្មាពិតជាបង្កើតចរន្តអគ្គិសនីបានពិតប្រាកដមែនចាចង់តែគ្រូមានគិតថាហេតុអីបានមានចរន្តអគ្គិសនីកើតឡើងនេះតើចរន្តអគ្គិសនីកើតឡើងដោយសារអ្វីចាខ្ញុំអត់ដឹងដែរលោកគ្រូព្រោះធម្មតាខ្ញុំឃើញផ្លែក្រូចឆ្មាហ្នឹងគឺយើងប្រើតែនៅក្នុងម្ហូបអាហារឯង
ដល់ពេលនៅក្នុងពិសោធន៍របស់យើងយើងយកផ្លែក្រូចឆ្មាដើម្បីប្រើជាចរន្តអគ្គិសនីឲ្យអំពូលរបស់យើងភ្លឺបានតែអញ្ចឹងនៅក្នុងហ្នឹងដោយសារខ្ញុំយកលោហៈពីរមកប្រើលោហៈខុសគ្នាចា៎មួយតុងដែងមួយទៀតដែកគោលចា៎អញ្ចឹងនៅក្នុងផ្លែក្រូចឆ្មារបស់យើងគឺជានៅក្នុងហ្នឹងគឺអាស៊ីតមួយដែលមាននៅក្នុងផ្លែក្រូចឆ្មារយើងគឺមានអាស៊ីតស៊ីត្រិចហើយខ្ញុំយកដែកគោលមកប្រើដោយសារដែកគោលហ្នឹងមានប្រតិកម្មជាមួយនឹងអាស៊ីតហ្នឹងអញ្ចឹងបានធ្វើឲ្យមានចរន្តកើតឡើងចា៎អញ្ចឹងដូចនេះយើងសន្និដ្ឋានថាចរន្តអគ្គិសនីគឺជាចលនាអេឡិចត្រូនអញ្ចឹងនៅពេលហ្នឹងនៅពេលមានប្រតិកម្មគីមីកើតឡើងដែកគោលហ្នឹងបានបោះបង់អេឡិចត្រូនទៅនឹងក្រូចឆ្មារហ្នឹងតែម្ដងបាទហើយក្រូចឆ្មារហ្នឹងអ្នកទទួលអេឡិចត្រូនពីដែកគោលបាទតើនៅក្នុងអាស៊ីតហ្នឹងមានស្អីទទួលអញ្ចឹងខ្ញុំអាចសរសេរសមីការមួយបង្ហាញទៅអ្នកគ្រូចា៎ណាបាទអញ្ចឹងនៅក្នុងហ្នឹងដែកនេះបាទវារងអុកស៊ីតកម្មអញ្ចឹងវាឲ្យផលទៅជាដែកពីរបូកអញ្ចឹងដែកពីរបូកហ្នឹងដោយសារនេះវារងអុកស៊ីតកម្មហ្នឹងវាបោះបង់ពីអេឡិចត្រូននេះចា៎បាទហើយក្នុងក្រូចឆ្មារបស់យើងគឺមានអាស៊ីតស៊ីត្រិចចា៎បាទអញ្ចឹងអ៊ីដ្រូសែននេះអ៊ីយ៉ុងអ៊ីដ្រូសែនជាអ្នកទទួលអេឡិចត្រូនបាទអញ្ចឹងបោកពីអេឡិចត្រូនបានទៅជាអ៊ីដ្រូសែនឧស្ម័នអ៊ីដ្រូសែនបាទអញ្ចឹងសម័យកាលទាំងពីរហ្នឹងយើងបានសម័យកាលតរយៈកាលមួយបាទបានទៅជាដែកបោកឲ្យបាទយើងខ្លាំងសម័យកាលខាងលើនេះពីរចាពីរហាស់បោកបានទៅជាដែកទីបោកបោកឲ្យអ៊ីដ្រូសែនបោកនឹងថាមពលចាអញ្ចឹងហើយបាននៅក្នុងហ្នឹងយើងតក្រូចឆ្មាបែបហ្នឹងធ្វើឲ្យមានចរន្តអគ្គិសនីកើត